ខ្មែរអើយចូលចាំជាងថាតាមសាវតាជាតិខែមរាធ្លាប់តែកើទឹកដីខ្មែរធំទូលំទូលាយសពសាយរុងរឿងគេអាយតែលើកដំកើងដំកល់ជាតិយើងចាត់តុងឡើងជាជាតិច្បង អារយធម៌ខ្ពងខ្ពស់ឆាតឆាយបានចេញសពសាយក្រុមទើទាំងឡាយចង់បូពីសាសនាសិល្បៈចំលាក់វិចិត្រគុំនិតសិក្សាដនត្រីទស្សនវិជ្ជាព្រះពុទ្ធសាសនាជាគោលការណ៍ខ្មែរផ្សាយទៅ ខ្មែរអើយចូលស្ដាំសាវតាដែលបានចរចាបញ្ជាក់ប្រាប់ថាពូជខ្មែរថ្កើតាំងចិត្តឲ្យមខិតខំប្រឹងវិញបាញ់ចេញដំកើដំឡៃនៃជាខ្មែរយើងឲ្យបានរុងរឿងជាថ្មីឡើងតាមសាវតា។